ដោយសង្កេតឃើញពីបញ្ហានៃគ្រោះថ្នាក់ចរាចរណ៍តែងតែកើតមានជាបន្តបន្ទាប់ធ្វើក្រុមសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តសៀមរាបរៀបចំយុទ្ធនាការសៀមរាបស្ទះខ្ញុំដែលជាប្រធានបទរបស់សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តសៀមរាបតែងតែរៀបចំធ្វើឡើងហើយសម្រាប់ពេលនេះគឺជាប្រធានបទទី3គឺសុវត្ថិភាពចរាចរណ៍ផ្លូវគោកបន្ទាប់ពីប្រធានបទចំនួន2ដែលបានប្រមូលធ្វើឡើងអស់រយៈពេលកន្លងមកនេះដូចជាប្រធានបទទី1 បាននយោបាយពីការសំអាតប្រតិឋានក្នុងក្រុងសៀមរាបនិងប្រធានបទទី2នយោបាយពីការដំកូនឈើដែលយុទ្ធនាការនេះគឺសំដៅបង្ហាញនិងណែនាំដល់យុវជនយើងទាំងអស់គ្នាឲ្យបានទទួលនៅចំណេះដឹងបន្ថែមពីសវត្ថភាពចរាចរណ៍និងជួយពន្យល់ដល់ម្ចាស់យានយន្តគ្រប់ប្រភេទឲ្យគាត់យល់ដឹងអំពីសវត្ថភាពក្នុងការធ្វើដំណើរដូចជាការពាក់មួកសវត្ថិភាពការពាក់ខ្សែក្រវ៉ាត់សវត្ថិភាពការគោរពច្បាប់ចរាចរណ៍ក៏ដូចជាវិធីសាស្ត្រសង្គ្រោះបន្ទាន់ដល់យុវជនរងគ្រោះ នៅពេលដែលមានគ្រោះថ្នាក់ណាមួយបានកើតឡើងជាយះថាហេតុជាមួយនឹងការផ្សព្វផ្សាយពីយុទ្ធនាការសាមារៀបផ្ទះខ្ញុំក្រុមប្រធានបទសុវត្ថិភាពចរាចរណ៍ផ្លូវគោកដល់សហគមន៍សហព័ន្ធយុវជនកម្ពុជាក៏ដោយជាក្រុមយុវជនអង្គរយុវជនកាក់កបាត់ក្រហមនិងយុវជនកៃរ៉ាត់ជាដើមក្រុមកិច្ចសហការរវាងមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តសាខាកាក់កបាត់ក្រហមកម្ពុជាខេត្តនិងស្នងការនគរបាលខេត្ត ដែលបានធ្វើឡើងនៅក្នុងសនថាគារបូរីអង្គរក្រុងសៀមរាបក្រុមវត្តមានរបស់អៃអាដាមប៊ុនថារិតអភិបាលរងខេត្តលោកខំហ្វីណងសមាជិកអតចន្ទ្រៃនៃគណៈកម្មាធិការសហភាពសហព័ន្ធយុវជនខេត្តសៀមរាបលោកសំសំអននាយកសាខាកកបាល់កកក្រហមកម្ពុជា ខេត្តស៊ីមរាបលោកវរៈសេនីតេងចាណាតស្នងការរងនៃស្នងការនគរបាលខេត្តស៊ីមរាបរួមនឹងអ្នកពាក់ព័ន្ធជាច្រើនទៀតសរុបជាង400នាក់តាមការលើកឡើងរបស់លោកខំហ្វីណងក្នុងឱកាសផ្សព្វផ្សាយយុទ្ធនាការស៊ីមរាបផ្ទះខ្ញុំក៏បានបង្ហាញពីគោលបំណងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋក្នុងខេត្តស៊ីមរាបពិសេសដើម្បីឲ្យយុវជនចេះថែរក្សាអនាម័យបរិស្ថានសෞខភាពនិងសុវត្ថិភាពឲ្យដូចជាផ្ទះរបស់ខ្លួនដោយចាត់ទុកថាខេត្តរបស់យើង គឺជាផ្ទះដ៏ធំមួយដើម្បីយើងនោះនៅជុំគ្នានិងរួបរวมគ្នាសម្អាតថៃរាស្រ្តទាំងអស់គ្នាហើយយុទ្ធនាការទី1គឺសម្អាតបរិស្ថានក្នុងក្រុងសៀមរាបបានអនុវត្តកាលពីខែឧសភានិងប្រតិបត្តិទី2តាមកូនឈើបានអនុវត្តកាលពីខែវិធូណាឆ្នាំ2013កន្លងទៅនេះហើយចំពោះយុទ្ធនាការទី3នេះក៏បានឆ្លុះបញ្ចាំងពីបញ្ហាគ្រោះថ្នាក់និងសวัสดิភាពចរាចរដែលតែងតែកើតមានឡើងនិងមានកํานានជារៀងរាល់ថ្ងៃហើយចំពោះខេត្តសៀមរាប បាក់គេធ្វើការទូតទីជាមជុំក្នុងមួយថ្ងៃមានអ្នករងគ្រោះថ្នាក់អាយុជីវិតចំនួន1អ្នកនិងរងរបួសជាច្រើនអ្នកទៀតផងហើយបើយោងតាមស្ថិតិចរាចរណ៍ផ្លូវគុករបស់ក្រសួងមហាផ្ទៃបានបញ្បង្ហាញឲ្យឃើញថាចំនួនអ្នកស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍នារឆ្នាំមុនៗមានប្រមាណ2000អ្នកព្រមទាំងមានការខាតបង់ជាច្រើនផ្សេងទៀតជុំវិញបញ្ហាទាំងអស់នេះហើយទៅពធ្វើឲ្យសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តសៀមរាបសម្រេចរៀបចំព្រឹត្តិការណ៍ទី3នេះ ដើម្បីជួយទប់ស្កាត់និងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដែលកើតមានឡើងជាច្រើនថ្ងៃស្របតាមអនុសាសន៍ដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានដាក់ចេញក្នុងការកែតម្រង់យ៉ាងស៊ីជម្រៅទៅលើការគ្រប់គ្រងសុវត្ថិភាពចរាចរណ៍ក្រំពីកស្លោកថាថ្ងៃនេះថ្ងៃស្អែកគមអោយមានគ្រោះថ្នាក់ចរាចរណ៍ដែលបានផ្សព្វផ្សាយដល់មន្ត្រីគ្រប់ជាន់ថ្នាក់និងប្រជាពលរដ្ឋគ្រប់រូបយកមកអនុវត្តប្រកបដោយប្រសិទ្ធភាពខ្ពស់